listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy vệt chiu a zì sê rây. Nǐ chi càm bì tiệp xáy rô bò vệt chiu a zì sê rây chia pì sa khmer. Vệt chiu a zì sê rây sôm sva kum lục nền yêng tèng ơ. Pì rát thiên nì Washington nây sa harat Amrit. បាទពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទហេងសកលសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចាពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំមកសុធានីក៏សូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសៅរ៍ 13កើតខែបុស្សឆ្នាំរកានៅភាសាពុទ្ធសករាជ 2005 លោកសំរងស៊ីអះអាងថាសាលក្រមតឡាកាដំណើរឲ្យលោកសងលោកហ៊ុនសែនមានដុល្លារនិងផ្ដល់ឱកាសឲ្យលោកទំលាយរឿងអាស្រ័យនាយករដ្ឋមន្ត្រីបន្ថែមអ្នកមានចំនួនដីធ្លីនៅបរិយាកាសប្រមានឈប់ស្វែងរកដំណោះស្រាយនឹងអាជ្ញាធរហើយងាកទៅក្រសួងដែនដីវិញក្រុមអ្នកឃ្លាំមើលបរិស្ថានឲ្យដឹងថាចំនួនឈើឆ្លងដែនខុសច្បាប់ទៅលោកប្រទេសវៀតណាមកំពុងកើតមានយ៉ាងច្រើននៅខេត្តស្ទឹងត្រែង ក្រុមអ្នកខ្លាំមើលបរិស្ថានឲ្យដឹងថាចំនួនឈើឆ្លងដែនខុសច្បាប់ទៅលោកប្រទេសវៀតណាមកំពុងកើតមានយ៉ាងច្រើននៅខេត្តស្ទឹងត្រែងក្រសួងបរិស្ថានពង្រឹងការនាំចូលថង់ផ្លាស្ទិកដើម្បីការពារបរិស្ថានរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានពិស្ដាចាលោកសំរងស៊ីស្វាគមន៍សាលក្រមដែលផ្ដន់ទាទោសលោកពីបទបរហាកេហើយដល់លោកហ៊ុនសែនបានប្តឹងលោកថាជាឱកាសឲ្យលោ
បកកាន់អំណាចដើម្បីរៀបរៀងកុំឲ្យលោកសំរងស៊ីវិលចូលស្រុកវិញតែប៉ុណ្ណោះប្រធានាធិបតី Washington លោកមូនារ៉េតរាយការណ៍ជុំវិញព័ត៌មាននេះអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីមិនខ្វល់ទៅនឹងសាលក្រមតុលាការដែលផ្ដំទាទោសលោកឲ្យបង់ប្រាក់ជូនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនរហូតដល់លានដុល្លារនៅក្នុងបណ្ដឹងបរិហាគេដែលលោកហ៊ុនសែនប្តឹងលោកនោះទេព្រោះលោកចាត់ទុកថាមន្ត្រីតុលាការកម្ពុជាគ្មានឯករាជ្យនិងមិនសូវដឹងអ្វីនោះទេដោយធ្វើអ្វីៗតាមតែបញ្ជាពីថ្នាក់លើតែប៉ុណ្ណោះហើយថ្នាក់លើហ្នឹងគឺធ្វើអីតាមតែអំពើចិត្តហើយនឹកស្មានតែខ្លួនអាចបិទបាំងការពិតនោះវិចិត្រអញ្ចឹងខ្ញុំសប្បាយចិត្តទៅវិញទេជាឱកាសមួយដើម្បីយើងលាតត្រដាងឲ្យកាន់តែច្បាស់លាស់ថែមទៀតអ្វីដែលថ្នាក់ដឹកនាំប្រទេសនិងគូកោនគីនោះគេធ្វើប៉ះពាល់ដល់អធិការជាតិកិត្តិយសប្រទេសជាតិគេស្មឹកស្មានថាគេធ្វើអ្វីបានតាមចិត្តប៉ុន្តែបន្តិចទៀតនេះគឺកាន់តែខ្មាស់គេទៅខ្មាស់គេទៅបាទបណ្ដឹងបរិហាគេនេះត្រូវបានមេធាវីតំណាងដោយអាណត្តិរបស់លោកហ៊ុនសែនគឺលោកគីតិចប្តឹងលោកសំរងស៊ីទៅតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី18ខែមករាឆ្នាំ2017ក្រោយពីលោកសំរងស៊ីបានថ្លែងថាលោកហ៊ុនសែនសូកប៉ាន់កញ្ញាធីសវណ្ណថាចំនួន1លានដុល្លារជាថ្នូរទៅនឹងការវាយប្រហារបកប្រឆាំងបន្ទាប់ពីនាងឈប់គាំទ្រគណបក្សសង្គ្រោះជាតិហើយងាកមកស្និទ្ធជាមួយនឹងលោកហ៊ុនសែននិងចាប់ផ្ដើមវាយប្រហារបកសង្គ្រោះជាតិឥតសំចៃមាត់កញ្ញាធីសវណ្ណថាក៏បានប្តឹងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាពីបទបរិហាគេមួយផ្សេងទៀតផងដែរក្រោយគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយបានសម្រេចដោយលោកហ៊ុនសែនកញ្ញាធីសវណ្ណថាបានក្រួងដាក់ពាក្យប្តឹងសមាជិកក្រុមប្រឹក្សាគុំសង្កាត់គណៈបក្សសង្គ្រោះជាតិទាំងជាង 5,000 នាក់ក្រោយអ្នកទាំងនោះក្រាញនៅនីលមិនព្រមចោះចូលជាមួយនឹងគណៈបក្សប្រជាជនកម្ពុជាការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញលើសំណុំរឿងអតីតប្រធានគណៈបក្សសង្គ្រោះជាតិលើកនេះគឺនរណាក៏ដឹងដែរថាមិនមានលទ្ធផលអ្វីប្លែកខុសគ្នាពីសំណុំរឿងជាច្រើនផ្សេងទៀតនោះទេត្បិតអីឲ្យតែលោកហ៊ុនសែននិងមន្ត្រីគណៈបក្សប្រជាជនកម្ពុជាដឹងទៅតុលាការហើយជាទូទៅគឺសេចក្តីសម្រេចរបស់តុលាការមិនដែលឃើញធ្វើឲ្យដើមបណ្ដឹងខកចិត្តម្ដងណាឡើយព្រោះតុលាការតែងតែមានចំណាត់ការយ៉ាងលឿននិងផ្ដំទាទោសលើថ្នាក់ដឹកនាំគណៈបក្សប្រឆាំងយ៉ាងធ្ងន់ធ្ងរតាមការចង់បានរបស់ភាគីអ្នកបណ្ដឹងមេធាវីការពារក្តីលោកសំរងស៊ីគឺលោកសំសុគង្គថ្លែងថាលោកមិនអាចទទួលយកសាលក្រមនេះបានទេព្រោះពុំបានផ្ដល់យុត្តិធម៌ជូនកូនក្តីរបស់លោកមេធាវីរូបនេះបន្តថាការចាប់ប្រកាន់ពីបទបរិហារគេនេះគឺគ្មានភស្តុតាងគ្រប់គ្រាន់ឡើយហើយការទាមទារសំណងគឺមានលក្ខណៈធ្ងន់ធ្ងរបំផុត
លោកសំសុគងបញ្ជាក់ថាលោកនឹងពិចារណាជាមួយកូនក្តីអំពីការប្តឹងឧទ្ធរណ៍ប្រឆាំងទៅនឹងការសម្រេចនេះ ចំពោះមេធាវីការពីឯកឧត្តមសមាធិតែម្ដងគឺមិនអាចទទួលយកបានទេដោយសារស្វាគមន៍នេះមិនបានផ្ដល់ភាពយុត្តិធម៌ចំពោះកូនក្តីគឺឯកឧត្តមសមាធិហើយជំហានបន្ទាប់ទៀតហ្នឹងមេធាវីការពីនិងពិភាក្សាឬក៏ពិគ្រោះបញ្ហាផ្លូវច្បាប់ជាពិសេសគឺសិទ្ធិក្នុងការធ្វើបណ្ដឹងឧទ្ធរណ៍ទៅតុលាធរដែលជាតុលាការចំពោះហ្នឹងដើម្បីឲ្យតុលាការចំពោះហ្នឹងពិនិត្យអំពីអតិក្រិតសម្រាប់យ៉ាងវិញយ៉ាងអង្គហើយអង្គច្បាប
ត្រូវបានផ្សព្វផ្សាយតាមបណ្ដាញសង្គមដែលជាការសន្ទនាគ្នារវាងតានិងចៅអំពីយុទ្ធសាស្ត្របំបែកបំបាក់គណៈបក្សសង្គ្រោះជាតិតានៅក្នុងសារនោះគឺសម្ដៅទៅលើលោកហ៊ុនសែនចំណែកឯចៅគឺកញ្ញាធីសវណ្ណថាដែលតាបានផ្ដល់លុយចិត្ត 1 លានដុល្លារដើម្បីធ្វើឲ្យមេដឹកនាំទាំងពីររបស់គណៈបក្សសង្គ្រោះជាតិបែកបាក់គ្នា លោកសំរងស៊ីបញ្ជាក់ការពីថ្ងៃម្សិលមិញនេះថាលោកនឹងលាតត្រដាងសារឆ្លងគ្នារវាងតានិងចៅនេះនៅលើទំព័រ Facebook របស់លោក ដូច្នេះរឿងនេះជារឿងពិតទាំងអស់ហើយយើងក៏មានមជ្ឈបាយបច្ចេកទេសឲ្យក្រុមហ៊ុនឲ្យអ្នកជំនាញខាង Facebook ខាងសារឆ្លើយឆ្លងគ្នាបណ្ដាញសង្គមហ្នឹងគេអាចស្រាវជ្រាវហើយគេអាចបញ្ជាក់ថាសារឆ្លើយឆ្លងគ្នានេះជាសារពិត ជារឿងពិតដូច្នេះអ្នកណាបានចង់ប្តឹងខ្ញុំនោះគឺប្រហែលជាមិនសូវយល់ឬមួយក៏អ្នកស្មានថាអ្នកដតីទៀតល្ងងគេអត់មានមជ្ឈបាយបញ្ជាក់ការពិតតែសម័យនេះអ្នកបច្ចេកទេសអ្នកវិទ្យាសាស្ត្រអាចបញ្ជាក់ការពិតថារឿងរវាងលោកឈីលោកហ៊ុនសែននិងនាងធីសវណ្ណថានោះគឺសិតតែជារឿងពិតទាំងអស់ជាពិសេសការដែលលោកហ៊ុនសែនផ្ដល់ប្រាក់ឧបត្ថម្ភ 1 លានដុល្លារអាមេរិកឲ្យទៅនាងធីសវណ្ណថាឲ្យធ្វើសកម្មភាពប្រឆាំងគណៈបក្សសង្គ្រោះជាតិ រហូតមកទល់នឹងពេលនេះលោកសំរងស៊ីកំពុងតែជាប់បណ្ដឹងនៅតុលាការជិត10បណ្ដឹងដែលភាគច្រើនជាបណ្ដឹងបរិហាគេលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាអ្នកវិភាគនយោបាយចាត់ទុកបណ្ដឹងខាងលើថាជាសម្ពាធសម្រាប់លោកសំរងស៊ីក្នុងការរឹតបន្តឹងជីវិតនយោបាយរបស់លោកនៅកម្ពុជា ពួកគេមើលឃើញថាចំណាត់ការរបស់តុលាការគឺជាបំណងប្រាថ្នារបស់បកកណ្ដាលអំណាចដើម្បីរៀបរៀងកុំឲ្យលោកសំរងស៊ីវិលចូលស្រុកវិញបានក៏ប៉ុន្តែវិធានការទាំងនេះនឹងកាន់តែធ្វើឲ្យប្រជាប្រិយភាពបកកណ្ដាលអំណាចធ្លាក់ចុះខ្លាំងខ្ញុំបាទមូនារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោន បាទលោកនាយកទីមេត្រីបាទតើការអនុវត្តលទ្ធិប្រជាធិបតេយ្យជាការអោនក្បាលចំពោះបរទេសឬយ៉ាងណាតើប្រទេសកម្ពុជាអាចទទួលបានផលចំណេញពីលទ្ធិផ្ដាច់ការឬពីលទ្ធិប្រជាធិបតេយ្យសូមលោកនាយករងចាំស្ដាប់បទវិភាគអំពីបញ្ហានេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះ លោកអ្នកស្ដាប់ជាទីមេត្រីតកតងនឹងរឿងទំនាស់ដីធ្លីវិញក្រុមប្រជាប្រដ្ឋមួយគ្រួសារដែលតំបន់បរិយាកាឡាអះអាងថាពួកគេទុកពេលមួយសប្តាហ៍ទៀតដើម្បីឲ្យសាលាក្រុងភ្នំពេញរកដំណោះស្រាយសំរុំជូនពួកគាត់ប៉ះសិនបើពមៀនដំណោះស្រាយទេពួកគាត់នឹងងាកទៅរកការដោះស្រាយពីរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណងវិញចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកយុនសមៀនជុំវិញបញ្ហានេះ សហគមន៍មានចំនួនដីធ្លីនៅបូរីកេឡាបានដាក់ញត្តិជូនអាជ្ញាធរនីភ្នំពេញនៅព្រឹកថ្ងៃសុក្រនេះដោយស្នើសុំឲ្យអាជ្ញាធរជួយរកដំណោះស្រាយដល់សមរម្យមួយដើម្បីអាចឲ្យពួកគាត់ទាំងដំណួយគ្រួសារទទួលបានសិទ្ធិស្នាក់នៅក្នុងអាគារដែលអភិវឌ្ឍដោយក្រុមហ៊ុនផានអេមិចឬត្រូវផ្ដល់ជូនពួកគាត់ទឹកប្រាក់ចំនួន 25,000 ដុល្លារតំណាងសហគមន៍រងគ្រោះដីធ្លីតំបន់បូរីកេឡាអ្នកស្រីសសនឹងថាប្រាក់ចំនួន25,000 ដុល្លារ ដែលស្នើសុំនោះដើម្បីយកទៅទិញអាគារស្នាក់នៅរបស់ក្រុមហ៊ុនផានអេមិចវិញអ្នកស្រីបន្តថាពលរដ្ឋនៅបូរីកេឡាមិនចង់ទៅរស់នៅតំបន់ដាច់ស្រយាលភូមិមណ្ឌងតាមការរៀបចំរបស់សាលារាជធានីនោះទេព្រោះបូរីកេឡាជាផ្ទះរបស់ពួកគាត់និងជាកន្លែងដែលពួកគាត់បានប្រកបអាជីវកម្មរស់នៅយូរណាស់មកហើយ អ្នកស្រីសសនបញ្ជាក់ថាការយកញត្តិទៅដាក់នៅសាលាក្រុងព្រោះពួកគាត់មិនបានជួបអភិបាលក្រុងឬអភិបាលរងដែលបានចេញអសារណវាតឲ្យពួកគាត់រុះរើផ្ទះកាលពីសប្តាហ៍មុនប៉ុន្តែមន្ត្រីដែលទទួលញត្តិប្រាប់ពួកគាត់ឲ្យត្រឡប់ទៅផ្ទះវិញហើយនឹងយកញត្តិនោះទៅដាក់ជូនអភិបាលរាជធានីភ្នំពេញ ពលរដ្ឋបរិយាកាលថានៅសប្តាហ៍ក្រោយពួកគាត់នឹងទៅសាលារាជធានីម្ដងទៀតដើម្បីសាកសួរពីសំណើរបស់ពួកគាត់ មុននឹងពួកគាត់សម្រេចចិត្តទៅពឹងពាក់លោកជាសភារារដ្ឋមន្ត្រីក្រសួងដែនដី ញាតិ
มันนั่งปุ่มิงเตียนเตี้ยไอ้รับรายเตี้ยนั่งสะสมบริกราตามกันจันยาบาร์เดทาวน์ตาจ้าเนี่ยทำไมปุ่มิงนั่งบริกราบานกลายนิโรซีโดยกากีกาอาบิวัตบงสัญญาหน่วยปุ่มิงทักจังเตี้ยเอาดับเตี้ยให้ตรงพ้นฟังกับปุ่มใบเตี้ยฉุบซังทักทุนใส่ทนบนใต้เลยปุ่มิงทำมาสันเตี้ยเตี้ยต้องเอารับรายเตี้ยเลยจับปุ่มิงต้องออกเรียนนั่งตีมือแค่มาครูซ่านะใบติ้งเตี้ยนั่งบริกราคนไอการสวัสดิ์โรคดำนอสไรจิตไม่เปียญาโทริธนีพนมปิญนี้สรอบเปลอภิบาลคันปรำปีมกราบานก็ห้าวเนภูมิเตาจูประจุมเนสลาคันดำใบจะใจเนียโรคดำนอสไรปันใต้สหกรมเมียนจมลวดใดทลีโบไรเกล้าอาอังถาอภิบาลคันก็ห้าวปุกวัดมันแมนเตอโรคดำนอสไรตีตายห้าวเตาดำใบประเมียนเอาตัวตัวโยกดำนอสไรจางบังคำบันทายปีนี้โปรวัตแต่งลูกอาอังธาอาเปบาคันปรำปีมะกะราประเมียนดังบุกวัดเตอตลากาบันเนอร์ตายเริงรุ่งมันพร้อมตัวตัวยกล้อยประหารใบป้วนหรือบุญป้วนดอลลาหรือจะเจงปิดเตะเตอเนอร์ภูมันดงดิจนีพนมปิงเนื้อสำรับสำรัวกลมรงถูกอักเกตหนึ่งสถิมนุษย์ในมัจฉมโนสถิมนุกรรมปุจิลูกวันสุภัทยุลธากลมรงสวัสดิ์โรคดำนอสร้ายปีรอดมันตรีกระทรวงแดนใดลูกจีสภาระเจียสถิระบอบปรวัตลูกเมืองเคยทาลูกจีสภาระประหารอาจดอสร้ายจำนวนใดทลีนิบานได้ทราบแต่ลูกทรวบดอสร้ายปัญหาเนื้ออาเกียซอหรือบุดดิ้งจอบดาวจูกเจยหนึ่งขมีนกาตอวานามุ้ยปีปรวัตเนี่ยนั่นเลยปัจจุบันนี้เลยที่จะนิพนธ์เป็นนี่มองมองยังเป็นแบบบางทีจังบางสันที่ตลาดที่จะนิพนธ์เป็นให้นักกรมพลมันอาจจะปกติเสียหรือก็มันตกในบางทีนักกู้แต่พิจารณาลงการดอกเสียจมูกหนึ่งไปเกี่ยวปวดนั้นไอ้ที่พิเศษยังคิดทานเนี่ยจุงการเต๋อตลาดกรองอาจให้นักกรมพลทางอดเมียนตกในอย่างนั้นนะนั่นเวียที่วิจิตรจมลอยมวยเดลออได้เดลเกี่ยวปวดว่ามันต่อจอจ่าจมูกหนึ่งตลาดอาริจะมีสมปิ้นในจังกูแต่พิจารณาพองค่ะดำหนอกรายนั่งกูแต่อวบานซอมรุ่มเมียนในท่าปวดอาจจะตัวเยอะบ้านให้อาจเมียนแจ้งเมียนสบายขนาดหนึ่งลูกวันสุภาพบรรทออท่ากันรอเมกสลาริจะมีพนมปิ้งบานคัดคอมดอสไรจมลวดเนื้อบริกิลาตั้งปีเมียนจำนวนรอบรอยกลัวซาระหดซอลตรมตายดับมวยกลัวซาโดยนี่กูตายคัดคอมบรรทอเทียดดำใบโรคดำหนอกรายละอ้อมวยดำใบเนี่ยบริกิลาแตงมูลตัวใบเจียทั้ไงอ่อสานอวัดบานพอดเตอร์ตั้งปีกรอยทั้งไงมาภายปีธนูมกปันตายหมกตุลเป็นอิปรวัตบริกิลาปรับทามันตอนเมียนัญญาโทหรือครึงจะโจตชูชายพเจ้าระบอบปุกควัดหนุตีปุรวัตเนบุรีกีฬาทากาตวาเตรียมเตี้ยใดระบอบคลวนไอ้งดากรมหนพานในมัดบานรุมลูกโยกจิตรอันชนะหมกนี้กรวนใต้ดำใบจังเมียนจมรกมวยซ้ำรุ่มดาลอายรวนเนเมียนสุเพะแมงกุลขนงครัวซาใต้ปนอขยมยนต์สมิญอาซีสไรปิรวัฒนีวอชิงตันโลกในยังกัญญาจิตเมตรีในอาคาดบันเตียนเจียโนวินปิจิปราประมาณเจียมภัยเนี่ยดำนางเอาสามสบายครัวซาดรวนในออมเพลรัดเพลินในกรงปล่อยแปดการปิดไข่ตีมภัยประมุ่นไข่ธนูมาสมิญบานนอมคณีตัดดั่งยัดในสลากรงนำใบเตี้ยมเตี้ยเอาอภิบาลกรงทำไมช่วยต่อสายสำนองปะป้อปีกมรงอภิวัตเพลย์ปุกควัดมิ้นจุ่มเลือดทาอภิบาลกรงทำไมอาจต้องช่วยต่อสายปัญหาระบบปุกวัดบานภาษาเชียงอภิบาลกรงจ่าหลงวันสุเมติกาปอดเมียนีนี่จะเลือกตีมวยไฮได้ประจีปวรอดโรนเออร์ปะปอปีกมรงอภิวัตเพลรถเพลิงในกรงปล่อยแปดได้ยัดตัวตุยไออภิบาลกรงทำไมดอสไรสำน้องจูนปุกวัดบนตัวปีปุกวัดต่อว่าไออภิบาลกรงจ่าจุดมวยเลือกแต่ขมิ้นดำนอสไรดำนางปวรอดโรนเออร์ออมเพลรถเพลิงในกรงปล่อยแปดหลงวอนวอนไอดังในไทยตีมาเพย์ประบุนธนูท่ามูลหายได้ปุกกอดหนักหยัดตัดตู้อายาทอกรองดอสไรจิตไม่นี้โดยสาปุกกอดเจียประจีประรดไกรกรอให้ขมิ้นประสำรับติงได้ซองตีลมเนื้อหนุ่ยตีลูกบันแทมทากาหนักหยัดนี้อายาทอกรองบานมกตัดตัวหยัดปีปุกกอดหายก็ปนแต่ผมดังท่าอายาทอดอสไรจูนปุกกอดหรือยังนานในลายตีนุ่มจังก็มีการดอกไฟจุนจีบรอดกลัวเนี่ยทอกรงจานก็มันมันดอกไฟจุนจีบรอดได้ก็เทิมดังเทิมมันลื้อไอ้ยังนุ่มดักทำไมมันดองเตียนเตี้ยเตี้ยเบิ้งยีได้เอาก็มีการดอกไฟจุนจีบรอดเอามีสมน้องสมรุ่มให้หนึ่งมีบานใดโดยพอลปากควาแล้วมั้งฉลายตอบดังปัญหานี้อภิบาลกรองปล่อยแปดลูกสารเซียนหัวมีประสาทาลูกเติบแต่หมกปีจีบาจมือในประเทศไทยคือปุ่มตอนตัวดำนังปีกาดัญญัดระบอบประชีพบรอดในอ้อมพลอยรถเพลิงแต่งนุตี
ក៏ប៉ុន្តែលោកសន្យាថានឹងដោះស្រាយរឿងទំនាស់ដីធ្លីរបស់ប្រជាពលរដ្ឋទាំងនោះឲ្យខាងតែបានហើយលោកសង្ឃឹមថាប្រជាពលរដ្ឋនឹងទទួលយកបានតាមការដោះស្រាយរបស់អាជ្ញាធរក្រុង អញ្ចឹងយើងទៅរកដីមកកន្លែងនេះពុះដីគឺជាផ្លូវការគ្រួសារមានដាក់តផ្លើងចូលរួចហើយយើងបែងចែកទៅជាលោកដល់ពីម៉ែត្រគុណនឹង20ហើយយើងមានបង្កើតសាលារៀនមានវត្តអារាមមានមណ្ឌលសុខភាពនៅក្នុងការគូយើងនឹងដោះសិទ្ធិជនណាដែលគាត់រស់នៅក្នុងទីក្រុងប៉ោយប៉ែតនេះដែលមានដីរស់នៅពិតប្រាកដយើងនឹងចុះស្រង់ធ្វើទិន្នន័យនិងសម្ភារគាត់រួចហើយយើងនឹងបន្តគាត់រស់នៅដីតំបន់នោះ ពីគូសំណងរបស់ខ្ញុំគឺជាអ្នកច្បាស់លាស់មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគៀលើកឡើងថាការដាក់ញត្តិរបស់ប្រជាពលរដ្ឋនៅពេលនេះអាចមានសង្ឃឹមច្រើនជាងមុនខណៈដែលពួកគាត់តវ៉ាឲ្យអភិបាលក្រុងចាស់គឺលោកងាវមេងជ្រួនដែលគ្មានដំណោះស្រាយជូនពួកគាត់នោះឡើយលោកបន្ថែមថាអភិបាលក្រុងថ្មីត្រូវពន្យល់ដោះស្រាយជូនពួកគាត់ឲ្យបានឆាប់ពីព្រោះពួកគាត់ក្រី
ើយយើងអបអរសាទរដោយសារយើងសង្ឃឹមថាមុតមមព្រោះអភិបាលក្រុងថ្មីនេះរូបរាងខ្មៅមែនកាត់មុខខ្មែរមែនប៉ុន្តែដូចជាជើងអត់ជាប់ដីវិញគាត់មិនចង់ឲ្យរឿងអាស្រូវរួមទាំងបរិស្ថានផងរួមទាំងបញ្ហាផងគាត់អត់ឲ្យកើតឡើងនៅប៉ោយប៉ែតគាត់ប្រឹងប្រែងដោះដល់ទៅលើចប់ឲ្យអស់ហ្មងអញ្ចឹងខ្ញុំសង្ឃឹមថាពូខាងផ្លូវរត់ភ្លើងនឹងបានទទួលនៅដីនៅអីឈប់តវ៉ាឈប់ឆ្លោះឈប់អីទោះជាគ្នាប្រជាពលរដ្ឋបាននាំគ្នាត្រឡប់ទៅផ្ទះវិញនៅព្រឹកថ្ងៃទី29ធ្នូដដែលបន្ទាប់ពីអាជ្ញាធរសាលាក្រុងទទួលញត្តិរបស់ពួកគាត់ហើយពួកគាត់បញ្ជាក់ថានឹងរង់ចាំមើលចំណាត់ការរបស់អាជ្ញាធរបន្តទៀតហើយប្រសិនបើគ្មានដំណោះស្រាយទេពួកគាត់នឹងជួបជុំគ្នាជំរុញឲ្យអាជ្ញាធរដោះស្រាយបន្តទៀតខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនជាកម្មកររោងចក្រកាវ៉ាន់អភរារាប់រយនាក់កាលពីថ្ងៃសុក្រម្សិលមិញក៏បាននាំគ្នាតវ៉ាបិទផ្លូវដើម្បីទាមទារឲ្យតការរោងចក្របើកប្រាក់ឈ្នួលដល់ពួកគាត់ចំណែកឯស្ថាប័នរដ្ឋវិញក៏នៅតែមិនទាន់ធ្វើអន្តរាគមន៍នៅឡើយកម្មករក៏បានបដិញ្ញាថានៅតែបន្តទាមទាររហូតដល់មានដំណោះស្រាយសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានជំនាញការតវ៉ានេះក្រុមកម្មកររោងចក្រកាវ៉ាន់កាន់តែច្រើននាំគ្នាបន្តធ្វើបាតកម្មប៉ុន្តែថ្ងៃនេះពួកគេបានបិទផ្លូវមុខរោងចក្រនៅក្រុងតាខ្មៅខេត្តកណ្ដាលកម្មករជាង400នាក់ក្នុងដៃមានកាន់បដាទៀមទាប្រាក់ឈ្នួលនិងរូបលោកហ៊ុនសែនផងនោះប្រកាសថាបើការទៀមទារបស់ពួកគេមិនទទួលបានដំណោះស្រាយពួកគេមិនព្រមឡើយក្រុមកម្មករស្នើទៅលោកហ៊ុនសែនឲ្យជួយអន្តរាគមន៍ដល់ពួកគេព្រោះករណីនៅរោងចក្រនេះគ្មានអ្នកណាអាចដោះស្រាយបានឡើយកម្មកររោងចក្រកាវ៉ាន់ម្នាក់លោកស្រីរីតាឲ្យដឹងថាតែកែរោងចក្រចោទប្រកាន់ថាកម្មករវាកំទេចអីវ៉ាន់នៅក្នុងរោងចក្រលោកស្រីថាការចោទប្រកាន់នេះលោកស្រីព្រួយបារម្ភខ្លាចតែកែរោងចក្រប្រើវិធានការផ្លូវច្បាប់ធ្វើទុកទោសដល់កម្មករអត់ទាន់មានដំណោះស្រាយអីទេហើយគេចោទប្រកាន់ពួកខ្ញុំថាពួកខ្ញុំមិនដល់មិនហ្នឹងចោទទៅបំផ្លាញអ្វីអ្វាន់ក្នុងរោងចក្រទៀតវាយរបស់របរក្នុងរោងចក្រតិចទីអស់ហើយឲ្យពួកខ្ញុំនៅតាមរោងចក្រហ្នឹងទេអត់ទាន់បានធ្វើអីផងហើយពួកគេចោទប្រកាន់ពួកខ្ញុំថែមទៀតកម្មការិនីរោងចក្រកាវ៉ាន់ម្នាក់ទៀតលោកស្រីយឹមសុខាឲ្យដឹងថាលោកស្រីបានចេញមកតវ៉ាចំនួន7ថ្ងៃមកហើយប៉ុន្តែមិនទទួលបានដំណោះស្រាយទេកម្មកររុកនេះស្នើទៅលោកហ៊ុនសែនឲ្យជួយអន្តរាគមន៍ចង់ហើយខ្ញុំចង់ឲ្យសម្ដេចតេជោជួយដោះស្រាយពួកខ្ញុំផងព្រោះពួកខ្ញុំមិនដឹងថាជាពឹងអ្នកណាទៀតទេចំណែកលោកស្រីអូនសុខឿននិយាយថាលោកស្រីបានធ្វើការនៅរោងចក្រនេះជាង5ឆ្នាំមកហើយប៉ុន្តែប៉ុន្មានខែចុងក្រោយនេះតើការរោងចក្របើកប្រាក់ខែឲ្យកម្មករមិនទៀងទាត់និងគ្រប់គ្រាន់លោកស្រីប្រាប់ថាប្រាក់ខែក្នុងខែវិច្ឆិកាដែលកម្មករធ្វើរួចមកហើយក៏តើការមិនទាន់បើកប្រាក់ឈ្នួលឲ្យពួកគេដែរខ្ញុំដេកខ្លែងដែរអត់ខ្លែងទេបណ្ដាច់ដាច់ចោលតាមតាលើតាមតានេះហ្មងតាមតាលោះតាមតាខ្យល់គេផាត់ហ្មងឡើយឡើយសង់បានប្រាក់ខែខ្ញុំឲ្យគាត់ស្ដាច់ចិត្តសន្យាទៅមកសម្ដាច់ជួយតែប៉ុណ្ណឹងជួយខ្ញុំឲ្យសម្ដាច់ជួយហ្មងធ្វើម៉េចបើវេទនាចង់លាប់ហើយម្នាក់ម្នាក់ដងចាស់ជួយផងស្អីផងវេទនាណាលោកអើយចំនួនដល់រ៉ាំរ៉ៃរវាងកម្មករនិងតកែរោងចក្រកាវ៉ាន់នេះបានឆ្លងកាត់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលនិងបានចូលដល់ដៃតុលាការខេត្តកណ្ដាលកម្មករនាំគ្នាធ្វើបាតកម្មដោយសារពួកគេអះអាងថាតកែមិនបើកប្រាក់ខែទៀងទាត់និងគ្រប់ចំនួនការបន្តធ្វើបាតកម្មរបស់ក្រុមកម្មករកម្មការិនីនេះព្រោះកម្មករចង់ឲ្យតកែរោងចក្របើកប្រាក់ខែឲ្យពួកគេឲ្យគ្រប់ 100% ក្នុងពេលដែលពួកគេធ្វើបាតកម្មប៉ុន្តែតកែរោងចក្រយល់ព្រមផ្ដល់ឲ្យតែ 50%
ដំណាងសហជីពស៊ីខៅឌូប្រចាំរោងចក្រ Gavon លោកប្រាក់ច័ន្ទថនឲ្យដឹងថាកាលពីថ្ងៃទី28ខែធ្នូតុលាការខេត្តកណ្ដាលបានដាក់បង្គាប់ឲ្យគណៈកម្មការចូលធ្វើការប៉ុន្តែគណៈកម្មការមិនបានចូលធ្វើការតាមលិការបស់តុលាការទេខណៈពួកគេទាមទារមិនទាន់បានសម្រេចដំណាងសហជីពរូបនេះអះអាងថាការទាមទាររបស់គណៈកម្មការកន្លងទៅក្រុមគណៈកម្មការមិនបានបំភ្លេចបំផ្លាញទ្រព្យសម្បត្តិរោងចក្រដោយការចោទប្រកាន់របស់ថៅកែរោងចក្រទេនិយាយទៅគណៈកម្មការធ្វើអីក៏ខុសសម្រាប់គណៈកម្មការធ្វើអ្វីក៏ខុសដែរបើក្រុមហ៊ុនគេអះអាងថាបើសិនជាអត់ចូលថ្ងៃត្រង់ហ្នឹងទេគឺគាត់ថាគាត់នឹងគេចោទថានឹងបោះបង់ចោលការងារទោះជាមានការប្រមាននិងមានការចោទប្រកាន់មកលើក្រុមគណៈកម្មការក្តីប៉ុន្តែគណៈកម្មការអះអាងថាបើថៅកែរោងចក្រមិនបើកប្រាក់ឈ្នួលគ្រប់គ្រាន់ទេគណៈកម្មការនៅតែបន្តទាមទារនិងដេញយាមតាមរោងចក្រខ្លាចថៅកែលួចដឹកអីវ៉ាន់ចេញពីរោងចក្រតំណាងសហជីពស៊ីខៅឌូប្រចាំរោងចក្រ Gavon លោកប្រាក់ច័ន្ទថនថាការដោះស្រាយចំនួនកន្លងមកស្ថាប័នរដ្ឋរួមមានអាជ្ញាធរមូលដ្ឋានក្រុមប្រឹក្សាអាជ្ញាកណ្ដាលនិងតុលាការតែងតែលំអៀងទៅរកថៅកែរោងចក្រខ្ញុំបាទជាជំនាញអាស៊ីសេរី Washington លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ក្រុមអ្នកខ្លាំមើលបរិស្ថានឲ្យដឹងថាចំនួនឈើឆ្លងដែនខុសច្បាប់ទៅលក់នៅប្រទេសវៀតណាមនៅតែបន្តកើតមានយ៉ាងខ្លាំងខណៈដែលរដ្ឋាភិបាលពុំមានវិធានការទប់ស្កាត់ដោយតែបានសន្យាចាប់ប្រជាប្រដ្ឋរស់នៅឃុំស្ដៅស្រុកសេសានខេត្តតឹងត្រែងអះអាងថាពួកគាត់បានឃើញការដឹកជញ្ជូនឈើយ៉ាងច្រើនចូលផ្ទៃអាងទំនប់វារីអគ្គិសនីសេសានក្រោម2ដើម្បីបំលែងជាឈើស្របច្បាប់រួចយកទៅលក់នៅប្រទេសវៀតណាមលោកសនចន្ទរថារាយការណ៍អំពីចំនួនឈើឆ្លងដែននេះគណៈកម្មការក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2និងពលរដ្ឋនៅក្នុងស្រុកសេសានខេត្តស្ទឹងត្រែងចាត់ទុកការដឹកជញ្ជូនឈើចូលផ្ទៃអាងទំនប់វារីអគ្គិសនីសេសានក្រោម2ជាអាជីវកម្មឈើខុសច្បាប់ទ្រង់ទ្រាយធំមួយដែលបំផ្លាញធនធានធម្មជាតិនិងជីវៈចម្រុះជាប្រព័ន្ធដោយមានការបាក់ដៃពីអាជ្ញាធររដ្ឋាភិបាលផងពួកគេអះអាងថារដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលមិនត្រឹមតែបន្តស្កាត់បលល្មើសព្រៃឈើទេបែរជាខុបខិតគ្នាបណ្តាលឲ្យបលល្មើសព្រៃឈើនៅតែបន្តកើតមានគណៈកម្មការក្រុមហ៊ុនទំនប់វារីអគ្គិសនីសេសានក្រោម2ថ្លែងសំណើមកចេញឈ្មោះនៅថ្ងៃទី29ខែធ្នូថាក្នុងមួយយប់មួយយប់មានរយន្តប៉ាកង់ដកឈើមូលធំធំមិនក្រោម10គ្រឿងទេចូលក្នុងរោងចក្រអាឈើចំនួន2កន្លែងក្នុងតំបន់បាត់អាងទំនប់វារីអគ្គិសនីសេសានក្រោម2លើពីនេះក៏មានរយន្តយន្តដឹកត្រៀមដឹកជញ្ជូនឈើចេញទៅលក់នៅប្រទេសវៀតណាមទៀតផងលោកថាក្នុងមួយយប់មួយយប់មានរយន្តយន្តដឹកមិនក្រោម15គ្រឿងទេផ្ទុកឈើចាប់ពី30ម៉ែត្រគូបដល់50ម៉ែត្រគូបក្នុងមួយរយន្តអារេវនោះភាគច្រើនដឹកដល់ឈើឈ្លីតប្រភេទឈើឈ្លីតជាឈើសសរណាលោកបាទឈើសសរភាគច្រើនដល់ធំធំចាប់ពីមុខកាត់ពី3ដល់4កាត់ទៅហ្នឹងចរាចរឲ្យមកយកមកយកມັນក្រោមពី15គ្រឿងទេនៅលើខ្នងសនុបហើយបើគោយន្តត្រៃវិញມັນក្នុងមួយយប់មួយយប់ມັນក្រោមពី20គ្រឿងទេលោកມັນក្រោមទេអំឡុងពេលម៉ោង10ដល់11យប់ចាប់ដើមយីដុកចេញពីតំបន់បរិយាទីសនីហ្នឹងហើយលោកចូលច្រកអន្តរជាតិរតនគិរីហ្នឹងមកតែមកផ្នែកធំទៅខាងផ្លូវច្រកទៅខាងកាចេះវិញបុរដ្ឋដដាលអះអាងថាចំនួនឈើតាមរថយន្តយីដុកជារៀងរាល់យប់នេះគឺជាប្រភពនៃវិនិស្សកម្មប្រិឈើដ៏ធំសម្បើមនៅកម្ពុជាហើយជាអត្តពលអាក្រក់ដល់ជីវភាពរស់នៅរបស់ពលរដ្ឋនឹងការប្រែប្រួលអាកាសធាតុជំទប់ទី2ឃុំស្ដៅស្រុកសេសានមកពីគណៈបក្សសង្គ្រោះជាតិដែលទើបដកពីដំណែងលោកបូចន្ទាដឹងថាឈើមូលមកកាត់40ឡើងទៅត្រូវបានគេកាប់ធ្វើអាជីវកម្មដឹកជញ្ជូនចូលផ្ទៃអាងទំនប់វារីអគ្គិសនីសេសានក្រោម2ជារៀងរាល់ថ្ងៃលោកបញ្ជាក់ថាសកម្មភាពកាប់ឈើនេះបានរៀលដាលដល់តំបន់ក្បែរសហគមន៍រស់នៅនិងតំបន់ព្រៃស្រោងមួយចំនួនដែលសហគមន៍កំពុងអាស្រ័យផលលោកបារម្ភថាទំហំព្រៃឈើក្បែរតំបន់ពលរដ្ឋរស់នៅនិងអាស្រ័យផលតាំងពីដូនតាមកនេះនឹងរលីទាំងស្រុងក្នុងពេលឆាប់នេះហើយមានកោយន្តខ្លះហើយឡានខ្លះឡានប្រកងដូចតែប្រមាណគ្រឿង20ជាងគ្រឿងតែអត្រាទៀតហើយលើនេះកោយន្តកំពុងតែរអ៊ូរទាំហើយហូតែជឿធ្វើផ្ទះធ្វើសម្លេងហើយអត់មានផងច្រើនមែនតើហើយបរិជនអស់សង្ឃឹមបាត់ហើយមិននឹងធ្វើម៉េចទេព្រោះថាកន្លងមកខ្ញុំក៏បានអំពាវនាវដល់រដ្ឋាភិបាលហើយគាត់មិនដឹងឬក៏មិនបានគាត់ស្ងាត់ជ្រៀតទៅអត់មានវិធានការអីចុះមកធ្វើទប់ស្កាត់អីផងហើយយើងក៏មិននឹងជាធ្វើវិធីណាមានវិធីណាដែលឲ្យពួកគេនឹងប្រហាក់ធ្វើនឹងយើងអត់មានវិធីផងហើយអង្គុយតែមើលអង្គុយតែស្ដាយអាស៊ីសេរីនឹងមិនតាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងបរិស្ថានលោកសៅសុភីបដើម្បីសុំការបំភ្លឺពីបញ្ហានេះបានទេនៅថ្ងៃទី29ខែធ្នូព្រោះទូរស័ព្ទហៅចូលពុំមានអ្នកទទួលរីឯអ្នកនាំពាក្យកងរាជវត្តហាត់លើផ្ទៃប្រទេសលោកអេងហ៊ីបដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីទេ
ផ្ទៃអាងទំនប់វារីអគ្គិសនីសេសានក្រោម2មានផ្ទៃដី 36,000 ហិកតាស្ថិតក្នុងស្រុកសេសានខេត្តស្ទឹងត្រែងដែលមានក្រុមហ៊ុន Ang & Associate Lawyer របស់អង្គការគិតមេងទទួលសិទ្ធិសម្បត្តិបាត់អាងតាំងពីឆ្នាំ2012ក៏ប៉ុន្តែពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលរកឃើញថាបច្ចុប្បន្នក្រុមហ៊ុនបានបិទទ្វារទឹកជាស្ថាពរដើម្បីបំពេញទួបិនផលិតអគ្គិសនីជិត3ខែហើយតែអាជីវកម្មឈើលើខ្នងទំនប់និងការដឹកជញ្ជូនឈើទៅក្រៅផ្ទៃអាងនៅតែបន្តកើតមានដដែលមន្ត្រីខ្លាំមើលប្រិយឈើនៃសមាគមអាតហុកលោកហូសមុលចាត់ទុកអាជីវកម្មឈើទ្រង់ទ្រាយធំនេះថាជាទង្វើផ្កើនទៅនឹងបទបញ្ជារបស់ប្រមរដ្ឋាភិបាលដែលជំរុញឲ្យមន្ត្រីពាក់ព័ន្ធទប់ស្កាត់បទល្មើសប្រិយឈើគ្រប់ប្រភេទគណៈដារដ្ឋាភិបាលបានបង្កើតគណៈកម្មការជាទប់ស្កាត់នៅមកក្រាបបទល្មើសប្រិយឈើតែអាជីវកម្មឈើនៅតែកើតមានដែលពុំមានការទទួលខុសត្រូវការកម្មប្រៃជើងនឹងដឹកជូនជើងខុសច្បាប់នៅក្នុងខេត្តស្ទឹងត្រែងគឺនៅតែបន្តការកើតមានចង់និយាយថាអាចច្រើនជាងមុនទៀតនិយាយចឹងណាអានេះជាទឹកបង្ហើយរបស់គេដូចហើយថ្នាក់លើខ្ញុំមិនជឿថាមិនដឹងអាករណីនឹងកើតឡើងទេហើយនៅតែមិនមានចំណាត់ការទៀតឃើញដូចជាមិនមានចំណាត់ការអីសោះទៅនឹងអាការកម្មប្រៃជើងនៅតំបន់ព្រំដែនខាងប្រទេសឡាវហើយខាងរតនគិរីស្រុកសៀមប៉ាងគន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជំរុញឲ្យមន្ត្រីថ្នាក់ក្រោមជាតិត្រូវពង្រឹងការអនុវត្តច្បាប់ព្រៃឈើនិងលុបបំបាត់បលល្មើសព្រៃឈើគ្រប់ប្រភេទក្នុងបំណងថែរក្សាសម្លេងឆ្នោតរបស់បកកណ្ដាលអំណាចបន្ទាប់ពីរដ្ឋាភិបាលបានរំលាយគណៈបក្សសង្គ្រោះជាតិដែលជោគជ័យក៏ប៉ុន្តែមន្ត្រីអង្គការសង្គមស៊ីវិលនិងពលរដ្ឋក៏ចំណាំថាបទបញ្ជារបស់ប្រមុខរដ្ឋាភិបាលពុំមានឥទ្ធិពលជាវិជ្ជមាននៅក្នុងការទប់ស្កាត់បលល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពនោះទេផ្ទុយទៅវិញបលល្មើសព្រៃឈើនៅតែបន្តកើតមានខ្លាំងឡើងខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាក់ក្រសួងបរិស្ថានប្រកាសថាចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2018តទៅសមត្ថកិច្ចនឹងចាប់ផ្ដើមពង្រឹងការត្រួតពិនិត្យការនាំចូលការផលិតនិងការចែកចាយថង់ផ្លាស្ទិកដែកយួរដៃដើម្បីឲ្យស្របទៅនឹងអនុក្រឹត្យរបស់រដ្ឋាភិបាលស្ដីពីការគ្រប់គ្រងថង់ផ្លាស្ទិកសក្តីជួនដំណឹងនេះក៏បានបញ្ជាក់អំពីលក្ខខណ្ឌមួយចំនួននៃការរឹតបន្តឹងនេះរួមមានថង់ផ្លាស្ទិកដែកមានដៃយួរដែលអនុញ្ញាតឲ្យនាំចូលអនុញ្ញាតឲ្យផលិតនិងចែកចាយព្រមទាំងប្រើប្រាស់នោះត្រូវមានកម្រាស់ចាប់ពី 0.03 មីលីម៉ែត្រឡើងទៅនិងមានរង្វាស់ទទឹងផ្នែកបាតខាងក្រោមចាប់ពី 25 សង់ទីម៉ែត្រឡើងទៅលិខិតរបស់ក្រសួងបរិស្ថានបន្តថាចំពោះថង់ផ្លាស្ទិកមានដៃយួរដែលមានកម្រាស់និងទទឹងខុសពីការកំណត់នេះគឺនឹងត្រូវហាមឃាត់ការនាំចូលការផលិតការចែកចាយនិងការប្រើប្រាស់ការនាំចូលការផលិតក្នុងស្រុកក៏ត្រូវតែមានការអនុញ្ញាតពីក្រសួងបរិស្ថានលើកលែងតែការនាំចូលនោះគឺមានទំហំតិចជាង100គីឡូក្រាមចាសសម្រាប់ការផ្ដល់ថង់ផ្លាស្ទិកស្ដើងដែលមានដៃយួរដល់អតិថិជននៅតាមមជ្ឈមណ្ឌលពាណិជ្ជកម្មនិងផ្សារទំនើបគឺតម្រូវឲ្យគិតកម្លាំងបន្ថែមដោយផ្ដើមអនុវត្តចាប់ពីថ្ងៃទី10ខែមេសាឆ្នាំ2018តទៅរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2017បានចេញអនុក្រឹត្យស្ដីពីការគ្រប់គ្រងថង់ផ្លាស្ទិកនៅក្នុងគោលបំណងបង្កើនប្រសិទ្ធភាពលើការកាត់បន្ថយការនាំចូលការផលិតការចែកចាយនិងការប្រើប្រាស់ថង់ផ្លាស្ទិកហើយដែលមានគោលដៅធានាបាននូវកិច្ចគាំពារសុខភាពសាធារណៈបរិស្ថាននិងសុខភាពចាអង្គការសង្គមស៊ីវិលយកឃើញថាបើប្រជាប្រដ្ឋងាកមកប្រើស្លឹកចេកស្លឹកឈូកឲ្យបានច្រើននោះគឺនឹងជួយដល់អ្នកដាំចេកនិងដាំឈូកចាសសង្គមស៊ីវិលយកឃើញថាអ្នកដាក់ផ្សារក៏គួរតែគិតពីការយកកន្ត្រកសិប្បកម្មតាមខ្លួនវិញប្រសើរជាងកាលោកនាងជាទីមេត្រីរដ្ឋបាលខេត្តព្រះសីហនុសហការជាមួយនឹងសភាពាណិជ្ជកម្មខេត្តរៀបចំកម្មវិធីកំសាន្តនានារួមមានការប្រគំតន្ត្រីសម័យនិងការតាំងពិព័រណ៍ទំនិញរាប់រយស្តង់ដើម្បីស្វាគមន៍ភ្ញៀវទេសចរដែលចូលមកទស្សនានាឱកាសនៅក្នុងពិធីបុណ្យឆ្លងឆ្នាំសកល 2017-2018 ចាលោកហេងសកលរាយការណ៍ព័ត៌មាននេះបុណ្យឆ្លងឆ្នាំសកលឆ្នាំនេះរដ្ឋបាលខេត្តព្រះសីហនុនិងវិស័យឯកជនបានរៀបចំពិធីក្រុងពាលីដើម្បីទទួលស្វាគមន៍បុណ្យឆ្លងឆ្នាំសកលនៅឆ្នេរឯករាជ្យកាលពីព្រឹកថ្ងៃទី29ខែធ្នូឆ្នាំ2017អភិបាលខេត្តព្រះសីហនុលោកយុនមីនអំពាវនាវដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចូលមកទស្សនាខេត្តនេះនាឱកាសបុណ្យឆ្លងឆ្នាំសកលឆ្នាំ2017-2018ចាប់ពីថ្ងៃទី29ដល់ថ្ងៃទី31ឲ្យបានច្រើនកុះករព្រោះសន្តិសុខត្រូវបាន
ដែលបានរត់បន្ទឹងទាំងយប់ទាំងថ្ងៃដើម្បីរក្សាសុខភាពភ្ញៀវទេសចរលោកយុនមានប្រសាសន៍ថារដ្ឋបាលខេត្តនិងសហភាពពាណិជ្ជកម្មខេត្តនេះបានរៀបចំកម្មវិធីកំសាន្តផ្សេងៗមានប្រគំតន្ត្រីសម័យដោយមានតារាសម្ដែងនិងអ្នកចម្រៀងល្បីមកចូលរួមសម្ដែងមិនតែជាង 5 ក្រុមហ៊ុនទេដើម្បីផ្ដល់ភាពសប្បាយរីករាយជូនភ្ញៀវទេសចរពិធីនេះក៏មានដាក់តាំងស្តង់លក់ទំនិញគ្រប់ប្រភេទរាប់រយស្តង់នៅឆ្នេរឯករាជ្យនិងមានផ្សាយបន្តផ្ទាល់តាមស្ថានីយទូរទស្សន៍ដើម្បីស្វាគមន៍បុណ្យឆ្លងឆ្នាំសកលឆ្នាំ2017ឆ្នាំ2018ផងដែរ จะสำคัญก็คือบอกคุณแต่จริงๆเคลื่อนที่การจัดทางเกียร์จะเกี่ยวกับเทคโนโลยีแบบปกติว่าการตรวจยืนส่งยืนตกแต่งเรียกจับครูบางคนติดจอมาอยู่ในกิมมัตตาตรายในสารแคดเรียนเหลืองออกที่วัดออกยืนโยกคุณเพียบเสียวันที่การจัดที่ในจีตีคือออนไลน์ออนไลน์ก็จะได้ส่งลูกบอกคุณอีกคนเราตรายตีคงกับโกวิกิยังนำไปพูดแทนไปยืนภายในกรณีที่จ่ายรวมแต่เบลล์ที่ตู้จะได้ส่งเด็กบรรยากาศที่คลาสที่อาจารย์ไป ประธานสภาพนิติกรรมแคร์ประสานุโลกออกญาลาวกังดาจิเนรูมจำนายขนงการเรียบจอมการวิธีกำซานฉลองชนามสกอลนี้ได้เมียนประสาท้าสภาพนิติกรรมระบบโลกบานจำนายทวิกาเชียงดับเมินดอลลาร์สหรัฐอเมริกาดับไม่เรียบจอมพิธีกำซานเซ็งเซ็งจุนเพียวเตสจอได้โจลมองตุสนาหนึ่งฉลองชนามสกอลโลกบรรทัดโกลบ่มลองในการเรียบจอมการวิธีนี้คือดับใบจะเตียงเพียวเตสจอเชียดหนึ่งอันตรเชียดอาโจลมองตุสนาขันนี้หอยบานจรัน ទោះជាបែបនេះក្តីភ្ញៀវទេសចរជាតិក៏បង្ហាញការព្រួយបារម្ភចំពោះតម្លៃសេវាម្ហូបអាហារនិងសេវាស្នាក់នៅនាពិធីបុណ្យឆ្លងឆ្នាំសកលនេះថាអាចមានតម្លៃខ្ពស់កប់ពពកជាពិសេសមិនមានស្ថានភាពនិងផ្ទះសំណាក់សម្រាប់ឲ្យពួកគេជួលស្នាក់នៅនោះទេព្រោះត្រូវជន់ជាតិចិនវិនិយោគធ្វើជាកាស៊ីណូស្ទើរទាំងស្រុងអស់ទៅហើយ ភ្ញៀវទេសចរភាគច្រើនរអ៊ូរទាំថាពួកគេមានការខ្លាចរអាចំពោះការដំឡើងតម្លៃសេវាស្នាក់នៅថ្លៃជួលទីកន្លែងអង្គុយនិងថ្លៃម្ហូបអាហារដែលក្រុមអាជីវករកំណត់តម្លៃខ្ពស់ខុសពីថ្ងៃធម្មតាមួយជាពីរឬជាប្រាំនៅពេលមានពិធីបុណ្យជាតិធំៗឬពិធីបុណ្យឆ្លងឆ្នាំសកលចូលមកដល់ម្ដងៗអ្នកខ្លោមើលផែនការអភិវឌ្ឍសង្គមប្រចាំខែប្រស័យនោះក៏រិះគន់ចំពោះការដំឡើងតម្លៃសេវាទេសចរផ្សេងៗនេះពិធីបុណ្យជាតិធំៗនិងពិ
ังคมมวยจำนวนปรวยบารมจำพูกาดำล้างดำไล่เสวาเตจอกปูหูหายไปถ้าคลายนอมอ้อยปะปอลดอลอารามเฮียวเตจอกหากกอดคลายระอาโจลมองตุสนาขาดนิเนียทงายขังมกจีบิเซรอทงายนิคายประสานุมันเมียสถาเกียดังเตจสำนักอ้อยบานกรบจำนวนสำหรับดอลจูนเฮียวเตจอกจูสนาเตขยมเฮงสกอลอาซิสไรวอชิงตันจากโลกอันยิ่งกันยาเติบบานสนับปอดมีนประจำทั้งไงระบบปัจจุบันอิสราเอลได้สายเช่นกระตุ้นที่นี้วอชิงตันส่วนโลกอันยิ่งกันยารงจำสนับสกเรกับสิ่งใดในขนมกาบสายระบบยื่นเนปเปิลบันตะเกียร์เนี่ยโลกในนิ่งกัญญาหนังไพรเมื่อดัชนีตีเมตรัยนกนงการมิทิพไซชีบันตอตุเตียนนี้ยึดช่องเมียนสกเรียกาหนังบอบวิเพียปนอตอัมปีถ้าการอนุวัติทิประเจตปไตเชี่ยกาเอาอันกบาลจมพูบอร์เตหรืออย่างนะองค์การสังคมชีวลปรวยบารมจมพูกรมหุ่นมวยปมเมียนชมูลอ้อได้เมียนสดบรรจุปลกอเตอติกรองฮ่องกงทเวกาจิเมปเตียกรมเนตราวเชียวกัมพูชีโรคเคินเปียงเซลาจารักทมัยบังฮันทาตักใดสวรรณภูมิสัตนครามกากรบกรองระบอบแปรฮีจิขมายในจองการมิที่โลในเนียงบานซาปอร์เมียนบรรจบสมัญเจยโลในเนียงสนับการสายระบอบยังช่องชีบันต่อเตี้ยได้เมตรัยบาดโลในเรียงยติเมตรัยวิบัติในจุบายในกัมพูชีดาวดาวเพลาประชามวยไม่ปะประชังเตาเกจับดักกุกปะประชังเตารมเลี้ยดำในดำนางเรียเตาบานเกหายใจเคลียตามอำเภอจัดเสรีเพียบซาปรมิ้นบานแฉะจ่อดำใบสดาสถานการณ์ในสหรัฐอเมริกนังสหเพียบรบบานปรมิ้นปีตอนกรรมเนียดาวจมรยเอาโลกฮุนไซน์อันวัดลัทธิประชีตปฏายลังเวงจิกาชลายตอบโลกนิยุรัตน์ไทยฮุนไซน์บานหนึ่งเจ้าท้าโลกมันอาจออนกบาลจมปูบอร์เตจิดัดขาดต่อการอนุวัติลัทธิประชาธิปไตยจีการออนกบาลจำพวกบอร์เตหรืออย่างนั้นต่อประเทศกัมพูชีอาจจะตัวพอจำแนงปีลัทธิปไตยหรือปีลัทธิประชาธิปไตยลูกจนจันบดวิพีชูนลงในเลียงจำเว้นจำนอนนี่ประชาธิปไตยมีในทาการยกประชาปรัชญ์จิตุมลัทธินี้บานใบใจอมนายนิเตปัญญัตนิเตปรัตบัตหนึ่งตุลากา
ដែលបានបង្កើតឡើងដោយរដ្ឋាភិបាលលោកហ៊ុនសែនក្នុងឆ្នាំសកលឆ្នាំនេះរដ្ឋបាលខេត្តព្រះសីហនុនិងវិស័យឯកជនបានរៀបចំឲ្យឯករាជ្យដាច់ដោយឡែកពីគ្នាក៏ប៉ុន្តែប្រជាធិបតេយ្យនៅកម្ពុជាតាមបែបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនដូចនេះឡើយ នៅក្នុងផ្នត់គំនិតរបស់លោកហ៊ុនសែនប្រជាធិបតេយ្យទំនងបាននៃថាអ្វីៗទាំងអស់នៅស្រុកខ្មែរជាកម្មសិទ្ធិផ្ដាច់មុខរបស់គ្រួសារលោកនិងបពុនៃការអំណាចក្រោមកណ្ដាប់ដៃលោកតែប៉ុណ្ណោះពាក្យប្រជាធិបតេយ្យត្រូវបានគេយកទៅដាក់ក្នុងរដ្ឋធម្មនុញ្ញកម្ពុជារាប់ពីមាត្រា 1 មកម្លេះនោះគឺជារដ្ឋធម្មនុញ្ញដែលប្រសិទ្ធចេញពីការបោះឆ្នោតឆ្នាំ 1961 កិច្ចព្រមព្រៀងក្រុងប៉ារីជាយន្តការអន្តរជាតិមួយបង្ខំឲ្យបញ្ឈប់ទាំងស្រុងនឹងការត្រួតត្រារបស់វៀតណាមលើដែននធិបតេយ្យភាពរបស់កម្ពុជាដែលធ្លាប់ដាក់អាណានិគមក្នុងពេលដែលបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនកាន់អំណាចនៅភ្នំពេញតាំងពីឆ្នាំ 1969ដល់ឆ្នាំ 1969កិច្ចព្រមព្រៀងនេះផ្ដាច់ទាំងស្រុងនៅជំនួយចិនដែលផ្ដល់ឲ្យកងទ័ពខ្មែរក្រហម នឹងហាមឃាត់ជំនួយទាំងអស់របស់អឺរ៉ុបនិងអាមេរិកដែលធ្លាប់ផ្ដល់ឲ្យរដ្ឋាភិបាលត្រីភាគីនៃទ័ពហ៊ុនស៊ិនប៉ិចទ័ពលោកតាសឿនសាននិងទ័ពមូលីនាការការជ្រៀតជ្រែកដោយជំហរពីសំណាក់បរទេសលើកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជាត្រូវបានបញ្ចប់តាំងពីមានការបោះឆ្នោតឆ្នាំ 1969 ជំនួយជាបច្ចេកទេសច្រើនជំនាញច្រើនវិស័យនិងជាពិសេសការបើកទីផ្សារទំនិញឲ្យកម្ពុជាព្រោះតែអាមេរិកនិងអឺរ៉ុបបើកទីផ្សារសម្រាប់ផលិតផលខ្មែរនេះហើយទើបអ្នកអឺរ៉ុបស៊ីបរទេសចាប់ផ្ដើមងាកមកវិនិយោគបើករោងចក្រនៅស្រុកខ្មែរដេខោអាលស្បែកជើងយកទៅលក់នៅសហរដ្ឋអាមេរិកនិងលោកខាងលិចពាណិជ្ជករចិននិងតៃវ៉ាន់ត្រូវប៉ាន់កាក់កបជាងគេទំនងជាពួកគេត្រូវដងត្រូវផ្លែចែកភាគហ៊ុនគ្នាជាមួយសាច់ញាតិអ្នក
ដែលបានផ្ដល់ការងារឲ្យកម្មករហូតជិត1លាននាក់នាពេលបច្ចុប្បន្នគឺលទ្ធិប្រជាធិបតេយ្យនេះហើយដែលបាននាំឲ្យសហគមន៍អឺរ៉ុបអនុគ្រោះពន្ធប្រមាណជិត700លានដុល្លារក្នុងមួយឆ្នាំដែលបានផ្ដល់ផលប្រយោជន៍និងផ្ដល់ការងារដល់មនុស្សរាប់លាននាក់ប្រកាសណាស់វាមិនមែនបានមកពីការកាន់អំណាចផ្ដាច់ការនោះឡើយ ក្រោយពេលដែលមានការបំផ្លាញគោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យមានការបិទស្ថានីយ៍ផ្សាយព័ត៌មានឯករាជ្យការបង្កការលំបាកដល់អង្គការមិនមែនរដ្ឋាភិបាលជួយលើកស្ទួយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនិងការរំលាយចោលនៅគណៈបកប្រឆាំងសហគមន៍អឺរ៉ុបថែមទាំងព្រមមានព្យួរពន្ធទៀតផងប្រសិនបើលោកហ៊ុនសែនមិនកែអេរីយ៉ាបត់និងស្ដារស្ថានភាពឡើងវិញនោះទេក្រៅពីជំនួយបរទេស លទ្ធិប្រជាធិបតេយ្យក៏បានចូលរួមអភិវឌ្ឍផ្នត់គំនិតប្រជាពលរដ្ឋខ្មែរជាច្រើនដែរប្រជាពលរដ្ឋខ្មែរលែងព្រមតាមពាក្យស្លោកពងមានកំជួលនឹងថ្មទៀតហើយប្រជាពលរដ្ឋអាចយល់នៃពាក្យលទ្ធិប្រជាធិបតេយ្យជាងមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទៅទៀតដប់ឆ្នាំចុងក្រោយនេះពលរដ្ឋក្រោកឡើងតវ៉ាចំពោះការរំលោភបំពានដីធ្លីពីសំណាក់ក្រុមគ្រួសារអ្នកមានអំណាចរហូតដល់សំណោះនោះត្រូវបានដោះស្រាយបន្តិចម្ដងប
ញតាមផ្លូវតវ៉ាទាមទារដំឡើងប្រាក់ខែទោះត្រូវប្រឈមនឹងដំបងឆក់ប្របកំភ្លើងពីសំណាក់កងកម្លាំងរដ្ឋាភិបាលក៏ដោយចុះការយកចិត្តទុកដាក់ដំឡើងប្រាក់ខែឲ្យកម្មករនៅពេលនេះប្រកបណាស់មិនមែនជាសុបិននិមិត្តដែលបរោះខ្លាំងយល់សពឃើញនោះឡើយក៏ប៉ុន្តែវាជាផ្លែផ្កាដែលបានមកពីការតស៊ូរបស់កម្មករក្នុងដំណក់ទឹកភ្នែកញើសនិងឈាមអស់ជាច្រើនឆ្នាំតាមរយៈការតស៊ូមតិបែបប្រជាធិបតេយ្យនេះឯងតស៊ូដោយបាតកម្មមិនគ្រប់កម្មករបានបោះឆ្នោតទម្លាក់មួយជាន់ទៀតចំពោះមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធពួកគាត់ក៏មិនខុសពីកម្មករប៉ុន្មានដែរពួកគាត់បន្តវាជាជំហរទេត្បិតបើហ៊ានចេញមុខមេមេស្ថាប័នអាចធ្វើទុកបុកម្នេញដល់ពួកគាត់ម្ល៉េះហើយពួកគាត់ចាំបោះឆ្នោតទម្លាក់តែម្ដងដោយយ៉ាងលទ្ធផលបោះឆ្នោតជាតិឆ្នាំ2013ដែលដកហូតកៅអីតំណាងរាស្ត្រគណៈបកកណ្ដាលអំណាច22កៅអីការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ដែលដកហូតអាសនៈមេឃុំរបស់បកប្រជាជនកម្ពុជាជាង400ឃុំជាឧទាហរណ៍ស្រាប់បែបតាមភ័ស្តុតាងប៉ុន្មាននេះគេអាចនិយាយបានថាប្រជាពលរដ្ឋខ្មែរភាគច្រើនសុទ្ធតែឲ្យតម្លៃលើគោលការណ៍លទ្ធិប្រជាធិបតេយ្យជាសកលពួកគាត់បានចូលរួមប្រើប្រាស់យន្តការប្រជាធិបតេយ្យនេះតវ៉ាចំពោះភាពមិនប្រក្រតីនានាបញ្ចេញមតិរិះគន់និងចុងក្រោយជ្រើសរើសអ្នកដឹកនាំប្រទេសដឹកនាំភូមិឃុំរបស់ពួកគាត់ក៏ប៉ុន្តែយន្តការប្រជាធិបតេយ្យនេះត្រូវបកកាន់អំណាចជាន់ឈ្លី
ឆោយកអំណាចរបស់តំណាងរាជជាប់ឆ្នោតទៅចែកគ្នាដោយគ្មានទឹះអ្នកណាសោះតើការបោះឆ្នោតមានប្រយោជន៍អ្វីបើអ្នកជាប់ឆ្នោតត្រូវគេដកដូចមើមស្ពៃនោះតើល្បែងប្រជាធិបតេយ្យដែលមានតែគ្នាអញប៉ះអញនេះនឹងត្រូវគេលេងដល់ពេលណាមានតែពេលវេលាទេដែលអាចឆ្លើយនៅចម្លើយនេះបានសរុបសេចក្តីមកការអនុវត្តលទ្ធិប្រជាធិបតេយ្យមិនបានប៉ះពាល់អ្វីនឹងឯករាជ្យភាពជាតិខ្មែរនោះឡើយផ្ទុយទៅវិញ លទ្ធិប្រជាធិបតេយ្យបាននាំមកនូវការរីចម្រើនមួយចំនួនធំជូនប្រជាពលរដ្ឋខ្មែរតែលទ្ធិប្រជាធិបតេយ្យខ្លាំងៗទំនងជាមិនអាចគង់វង្សថិតថេរជាអង្វែងបានឡើយខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរី បាទក្រុមអង្គការសង្គមស៊ីវិលស្នើរដ្ឋាភិបាលពិនិត្យឲ្យបានច្បាស់លាស់ចំពោះក្រុមហ៊ុនដែលបញ្ជូនស្ត្រីខ្មែរឲ្យទៅបម្រើការងារជាជំនួយការមេផ្ទះនៅក្រៅប្រទេសដើម្បីជៀសវាងការដើរជាន់ដានចាស់ដែលនាំឲ្យស្ត្រីខ្មែរបន្តរងគ្រោះដោយការពីពេលកន្លងទៅសំណើសុំនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបានបញ្ជូនពលការនីចំនួន14នាក់ទៅធ្វើការជាអ្នកជំនួយការមេផ្ទះនៅតំបន់រដ្ឋបាលពិសេសនៅទីក្រុងហុងកុងជាល
ជាមួយនឹងសមាគមស្ត្រីនិងបុរសដែលធ្វើការផ្នែកសិទ្ធិស្ត្រីព្រួយបារម្ភចំពោះក្រុមហ៊ុនមួយធ្លាប់មានកេរ្តិ៍ឈ្មោះមិនល្អដែលក្រសួងការងារបានផ្តល់សិទ្ធិឲ្យបញ្ជូនពលការនីជាជំនួយការមេផ្ទះទៅធ្វើការនៅទីក្រុងហុងកុងប្រធានផ្នែកស្ត្រីនៃសមាគមការពារសិទ្ធិមនុស្សអាតហុកអ្នកស្រីឈនសុគន្ធាថ្លែងនៅថ្ងៃទី26ធ្នូថា មានក្រុមហ៊ុនចំនួន6ដែលក្រសួងការងារផ្តល់សិទ្ធិក្នុងការបញ្ជូននិងចាត់ទុកថាជាក្រុមហ៊ុនដែលមានគោលនយោបាយល្អមិនដែលមានបញ្ហាក្នុងការបញ្ជូនពលករទៅធ្វើការនៅក្រៅប្រទេសប៉ុន្តែក្នុងចំណោមក្រុមហ៊ុន6នោះអ្នកស្រីបានឃើញក្រុមហ៊ុនមួយឈ្មោះក្រុមហ៊ុនអឹងរទ្ធីគ្រុបធ្លាប់មានកេរ្តិ៍ឈ្មោះមិនល្អហើយមានក្រុមគ្រួសារនិងជនរងគ្រោះទៅធ្វើការនៅក្រៅប្រទេសតាមរយៈក្រុមហ៊ុននេះបានមកស្វែងរកជំនួយផ
ដែលបានចុះហត្ថលេខាជាមួយនឹងសហគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនបានរៀបចំការពិឃាតសីហាកន្លងទៅនិងមិនចោទជាបញ្ហានោះទេសូមកុំឲ្យល្អតែនៅក្នុងគោលនយោបាយហើយជាស្ដែងផ្ទុយគ្នាឡើយ យើងឃើញថានៅស្រុកខ្មែរយើងតាមកระทรวงការងារដែលគាត់ធ្វើការផ្សព្វផ្សាយនឹងមានដល់60ក្រុមហ៊ុនជាងដែលត្រូវបញ្ជូនកពលករនឹងទៅប្រទេសផ្សេងៗដូចជាទៅអារ៉ាប់ទៅហុងកុងទៅម៉ាឡេទៅថៃឬទៅសិង្ហបុរីជាដើមប៉ុន្តែមិនដឹងថាម៉េចបានឃើញនៅហុងកុងនឹងមានតែ6ក្រុមហ៊ុនទេហើយខាងក្រសួងថាគឺជាក្រុមហ៊ុនដែលមានប្រវត្តិល្អអីចឹងទៅបានមានសិទ្ធិនៅក្នុងការបញ្ជូនពលករនេះទៅធ្វើការនៅទីក្រុងហុងកុងប៉
ក្រុមហ៊ុនទាំង6ដែលទទួលបានសិទ្ធពីក្រសួងការងារក្នុងការបញ្ជូនស្ត្រីជាជំនួយការមេផ្ទះទៅទីក្រុងហុងកុងនោះគឺមានឈ្មោះក្រុមហ៊ុន Top Man Power ក្រុមហ៊ុន Anirita Base ក្រុមហ៊ុន Elite Man Power ក្រុមហ៊ុន Soklieb Metrey ក្រុមហ៊ុន Angrathi Group និងក្រុមហ៊ុន Winwin Man Power កាលពីថ្ងៃទី 27 ខែធ្នូក្រសួងការងារបានបញ្ជូនពលករណីលើកទី 1 ចំនួន 14 នាក់ ដើម្បីទៅធ្វើការជាជំនួយការមេផ្ទះនៅតំបន់រដ្ឋបាលពិសេសនៅទីក្រុងហុងកុងតេតងនឹងការបញ្ជូនជំនួយការមេផ្ទះនេះដែរប្រធានមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង់ត្រាល់លោកមឿនតូឡាមានប្រសាសន៍ថាថ្មីបើហុងកុងមានស្តង់ដារការងារនិងការអនុវត្តច្បាប់មានភាពប្រសើរជាងប្រទេសម៉ាឡេស៊ីក្តីក៏ប៉ុន្តែมันប្រកាសថាគ្មានបញ្ហានោះទេ លោកថាក៏ឡងមកធ្លាប់មានបញ្ហាមួយចំនួនចំពោះការកេងប្រវ័ញ្ចលើកម្លាំងពលករជំនួយការមេផ្ទះពីប្រទេសហ្វីលីពីនដូចជាឲ្យធ្វើការច្រើនម៉ោងការប្រើហិង្សានិងធ្វើការនៅកន្លែងគ្រោះថ្នាក់ឲ្យគាត់ជួតកញ្ចក់ទីខ្ពស់ជាដើមលោកបញ្ជាក់ថាលោកដូចជាមិនបានឃើញមានកម្មវិធីបណ្ដោះបណ្ដាលឲ្យបានច្បាស់លាស់នោះឡើយមុនពេលចេញទៅធ្វើការនោះ លោកថាបើមានការឆក់ល្វែងក្នុងការបណ្ដោះបណ្ដាលមិនគ្រប់ជ្រុងជ្រោយនោះនឹងមានបញ្ហាដល់ជំនួយការមេផ្ទះដូចជាការរងការរំលោភសិទ្ធិនិងទទួលបានប្រាក់ឈ្នួលទាបជាងជំនួយការមេផ្ទះមកពីប្រទេសផ្សេងៗ
ອັນນັ້ນໄດ້ຈະບັນຫາຍັງອັດເຄີຍສໍາລາບຟຶກໂຄງການປະດົບປະດາມົນເປໃຈນະປະດິພັດເຈດຣີນີ້ນັ້ນຄືຍັງອັດເຄີຍຊ្បាស់ລົດເບາະຊັ້ນຈະປະດິພັດເຈດຣີນີ້ໂປຣກຣາມວຽກປະດົບປະດາມົນເປໃຈນັ້ນວຽກອັດຊ្បាស់ລົດອັນນັ້ນຄືມີບັນຫາຫຍັງເຕືອຍັງອ້າຍນໍາປະກາດບັນຫາມີໃນຄືຍັງອັດឆ្លើយຕອບນັ້ນຕໍາລົກາອັດອ່າໄຂທະລຽບບາກເນາະຣີຄວາຍເມນບາກເລົກບັນຈະຕິດຖ້າການວິທີ
ประเทศนบอตีปีฟอปท้อเรือกาสำรับคลุ้นขนมกาโรนเอประเทศเกประเทศนบอตีใบกาเปะปอนเซตกาตาปกักนังการในกักระบบปลกอนังประเทศนบอตีบุ้นคือเพียซาตำแหน่งตำนงโดยเจียเพียซาอังเคลนังเพียซาจันเจดามตู้จีเมนก็ได้บารอมปีสังคมซีเวลแบบในกระดอยอากาศในโยรงในอากาศในโยกทานกาเงียระบบกระทรวงกาเงียนังบรรดาบรรดาไปจีจีเวะลูกกอยรัดบ้านทลายปราบและกระสายในเปิลจูนดำนาโปลกอกมาแต่งนุธาและขณะปีเสดได้บรรจุโปลการณีเตติกรองฮ่องกงคือในฮ่องกงเมียนฉบับกาเงียฉบับหล่อหนึ่งตังรังหายอย่างทอกัมพูชีบ้านทเวกาจัดสนับจีมวยอากาศกองโซลกัมพูชีประจำติกรองฮ่องกงหนึ่งในโยกทานกาเงียระบบฮ่องกงหายกัมพูชีมีประปอนต์ในในชายฉลองระเวียงโปลการณีเตอร์ญาทอดำใบตามดานหนังตรวจเป็นนัดโปลการณีกัมพูชีโลกธาจำนายโปลการณีกัมพูชีก็มีมดโจบายกรุบกรอนดำใบตำแหน่งตำน้องนั่งตัวโปลมีนเซนเซนเตียดโลกธาไกสัญญาการเงียระบบโปลการณีเพื่อการเงียจมวยมาจากเตียในฮ่องกงนุกมีระยะเปลปีฉน้ำหายประสันบามาจากเตียหรือถ้ากลายเป็นจัดจำพวกการเงียปุกกอดคืออาจบรรโตระยะเป็นปีฉน้ำเตียนลูกบรรโตทาพระเบวอดในโปลการณีแต่ตัวบานุคือมีจำนวนประมาณ170ดอลลาร์อเมริกรวมเตียงอัฐประโยชน์เซ็งเซ็งเตียนโดยเจ้าสนะนื้อกิจกรรมเปียภายในสกปรกหนึ่งกรุธนาการเงจิดามลูกงอยรัฐบรรโตทาตามการดังปีติกรองฮ่องกงคือมีลำไรกากำลังโปลกรรมแม่จำเรียงกาเมพเตียจันลูกทาโปลการณีเซ็งเซ็งเตียนกำปองแต่ตัวกาบรรโตบรรดาจิมนอันปีจำเรียงเมพเตียตามสตองดาการเงียในติกรองฮ่องกงตัวใบเจียญาทอกัมพูชีบันอาอางปีวิทยานการกาเปียดอลปุลการณีกัมพูชีอย่างนากระดอยก่อสังคมซีเวลดัจจงอลทาให้แต่ไว้บ้านเจียประเทศภูมิเมียบ้านสำรัดพระอากรรมวิธีบรรจุปุลการณีระบกล้วนเตอร์การติกรองฮ่องกงบรรทออปีในโยจุในติกรองฮ่องกงบ้านรมลบสัตการเงียปุลการณีได้บรรจุเตอร์ปีประเทศฟิลิปปินส์นั่งประเทศภูมิเมียการปีเปิลกันลองเตอร์นุกลายไปฮ่องกงรัฐาภิบาลกัมพูชีกรุงบรรจุนสตรีคมาประมาณใบร้อยเนตเตียดเติบมราการเงินในตามประเทศขนมประเทศมาเลเซียเจตไม่มาดองเตียดในดามชนามปีปอนดับประมาณใบขังมุกบรรทออปีบาลอาการปีชนามปีปอนดับมวยกลายเป็นเมียนปลกอกมามวยจำนวนเติบบานทกายจนเจตมาเลเซียเวียนังรมลบบ่มเปลี่ยนตัวเจียอย่างนี้ก็ได้รัฐาภิบาลเมียนกรมรงบรรจุนปลการณีเติบเวกาจิเมียประเทศในกลางประเทศอัยบานมวยปอนเนะขนมชนามปีปอนดับประมาณใบขังมุกขยมบาทแวนสุเมธอาซีสไรปีรัฐนีวอชิงตันบาทโลเลเนียงกิติมิตรัยกรมเนสราวเชียวเซลาจารักนังประวัติศาสตร์ขมายเลือกลางท้าเมียนพอตางทมัยมุ่ยได้บังหานปีปีสุวรรณภูมิขนงเซลาจารักขมายเนียสมัยมุ่นองโกพอตางทมัยนุกรมเนสราวเชียวอาจสันธานท้าจีตักในมือพนายทมในดับบอลอาจีได้โกนังได้ก็ได้จีตักในสุวรรณภูมินุสทัดนกราวมกากรุบกรองระบอสดักขมายนุมุนสมัยองโกการเลือกลางแบบนี้กลายเป็นปุเกะรอเคยพแตงเซลาจารักจำนวนปีแตงเราขาดกบงสื้อการปิดไงตีมาภายปีขายธนูกันล่องตัวนี้โลกต่างสารดาเรียกาจุมเวงป้อร์มีนี่กรมเนสราวเชียวประวัติศาสตร์หนึ่งเพียรสาวเชียขมายเลือกล้างถาการรอเคลื่อนพอต่างทมัยสลายปีเปียธาสวรรณภูมิได้เมียนขนงเซลาจารักเจียเพียรสาสังสกัดเนื้อขาดกบงสื้อคือเมียนสาระสำคัญนะสำหรับเนสศึกษาสราวเชียวหนึ่งโกนขมายจำนวนกล่าวและปีนี้เจียพอบสำนังนังเจมุตนาเพียบสำหรับประชิดชิดขมายแต่งงูเตียดพองปีโปรเซลาจารักนี้บัญชีอาธาสวรรณภูมิเจียตึกได้ระบอกขมายตามระยะเฟซบุ๊กระบอกโลกศาสตราจารย์ประวัติศาสตร์ขมาย
นอาซีอักเนพรมเตียงจารักตาซะในสกอบเชียร์ไลพูมันพนมปิงลูกบดดวงสเทราเอาดังท่าเซลาจารักเพศาสังสกรนุจารักเลชนำประมวยรอยสามสบายในคริสักราชได้ปลอดปอดมิ้นประวัติศาสตร์สำคัญจิตรันจำหนดมวยขนมจำนำนู่คืออาทิเพียบจ่าจิงเก้ขนมดมอนอาซีอักเนในสถานเนียมดอสำคัญมวยคือสวรรณภูมิระบบประบาดเอซานเวรมันที่มวยในศตวรรษที่ประมปีคือมุนสมัยอังโกลูกโยธาเนียมนี่ประหารจิตชุมประเทศกัมพูชีในสมัยมุนอังโกได้เกะกำปองตามรกระหุ่นมาโตสับไทยนี่เองเจียงนิตเตียนลูกบันเดินวงสเทระเมียนประสาทาพอตังทำไมได้บัญชีอธาเปียสวรรณภูมิคือเหมือนพร้อมเมียนในขนมตึกในประเทศกัมพูชีหรือแดนในอาซีอาคเนนุลาวระหุ่นมาโตสัตวัติดับประมุยเปียนี้ตรบานเกลือเยาะมองในเย็นในขนมกุมปีประพุทธศาสนาอัมพีสไลด์ได้กรุบกรองในแดนในสวรรณภูมิปนใต้เหมือนบานบัญชีอธาสไลด์ประเทศนามุยขนมจำนำประเทศในดับมอนอาซีอาคเนนุเตลูกบันทายทาเปียทาสวรรณภูมิได้เติมหนึ่งรอกเคยในเสลาจารักขนมขัดกำปองสปืนุกกู้เฉพาะตังจำนำมวยบรรตัวปีพอตังเสลาจารักขนมเรียดประบาดอาสาวมหาเรียดในสัตวัติใบมุนคริสักราชในบานเรียบรอบอมปีกาปุ่นประเตยระบบประอังขนมกาบซอบไซประพุทธศาสนาหนึ่งบานบรรจุศาสนาตูดปีประอังหมกการตึกในสวรรณภูมิลูกกสมกอลทากันลองมกบรรดาประเทศอาซีได้กุกนักได้ก่อมวยจำนวนสดแต่บานอาอังท้าเจียดได้สวรรณภูมิโดยเชื่อประเทศไทยประเทศเวียดนามประเทศพม่าลาวกัมพูชีนึงประเทศอินโดนีเซียเจดามปนแต่เกมันดังท้าได้สวรรณภูมิทัดนักนองประเทศน้ำปุ่นประกอบนูเตกีธาปีกีธาสำคัญดำเนินเปียสวรรณภูมินั้นยังอาจบอกปลายบานธาประบาดไอซานเวรมันตีมุ้ยจิตสดาองอาคลาฮานได้จิตสดาเนยไปเลือสดาอย่างลายอย่างคมพระองค์รุกกรงตึกในในสวรรณภูมิจังมูลนั้นตึกตุลนั้นสมบทตึกตุลนั้นได้สมบทไอเนื้อตึกในนั้นมีสดาสมบทรอดจิตร้านได้เอาอกายถวายบังคุมตึกตัวโยในฤทธิ์บัญชีระบอบพระองค์ในกรุบกรุบขณีทองกะไลนั้นหากโดยเชียประเจ้าเคยท่าแดนสวรรณภูมิตังมูลนั้นคือทัดตะกรามการควบคุมระบบบาดอีสานวรมันตีมวยลูกบันเดินวงสเทราเรียบรอบท่าเซลาจารักเซนเตียในขนมริจกาแปรบาดอีสานวรมันตีมวยในสัตวัติปรมปีได้เกลอกเคยในเจ็ดดับบอลอายุเชียประเทศไทยปัจจุบันคือเมียนในเยออมปีสไลมวยประอังประเนียมฮาราสะวรมันได้ประกาศท้าขลุ่นจิตเจ้าระบบแปรบาดอีสานวรมันตีมวยจำนวนนี้ลูกท้าไปอ่องบานกรุบกรองเลือดแดนในไทยปัจจุบันแต่งมูลประตูใบเชี่ยเหมือนบานกรุบกรองดอกพิทอลกระดอยปีโปรเมียนใจระบบไปอ่องเจสไลตรังกรุบกรองเนื้อตินุกลางปีนี้ก็เมียนเซลาจารักเซนเตียบัญเจธาบนเปลแปรบาดไอซานเวรมันตีมวยหลังสาวฤทธิ์เนื้อชั้นประมวยรอยดับประมวยในคริสต์ศักราชกู้ไปอ่องทรวบกรุบกรองเนื้อสัตว์บริหรือตีกรองทมทมจำนวนใบได้เมียนตีจังขนมตึกใดขมายปัจจุบันให้ปัจจุบันทัดขนมตึกใดไทยพอตั้งแต่ในหายได้ทั่วอ้อยลูกอาจสนทานบานทาตึกในขมายมุนสมัยองโกตุ่มน้องแกหักท้าสวรรณภูมิหายแดนในสวรรณภูมินู้กือทัดนักกรองกากรุบกรองเชิดบรรทุกมุ้ยได้เมียนชมูทักขมัยหรือหักทักขมัยสับไงนี่ได้เมียนสดาจิจุนเชิดขมัยเจเนะกรุบกรองเลือดแดนในเกาะนู้แตงมูแต่มาดองตามระยะพอตั้งเสลาจารักแตงนี่บัญชีทาแดนในสวรรณภูมิกือเติร์นนักตึกในประเทศกัมพูชีปัจจุบันแดนใดนี้ก็เติร์นนักตึกใดในประเทศจัมพาเปียกันดาลจอมโมกหังตะบงในประเทศเวียดนามปัจจุบันตุลนักสมบทบนท้ายปีนี้แดนใดสวรรณภูมิก็เติร์นเคลียร์ในประเทศลาวประเทศไทยจังมูลนักประเทศภูมิเมียบุตรเพียทมปัจจุบันได้เมียนกรมจุนจิตมนรูนเนื้อหอยไอเลียดสันทังดอลเปียกันดาลช่วยมาเลเซียจำในตึกใดมวยจำนวนเตี้ยในประเทศอินโดนีเซียปัจจุบันลูกท้าบ่อยงตามเสลาจารักในเลือกเกาะชเวียขนมสัตว์วัดที่ประบายเติร์นเคลียร์นักชมมวยเตี้ยท้าสวรรณทวีปมาสวรรณภูมิสำหรับประเทศเซนังโดยยังเคยหายท้าดอยซาท่าตะใบดอทมตะเลียวิซาลพิบดอทมตะเลียบอกขมายปีงการบนนั้นแล้วคลายแต่เจตตะใบลาวคลายแต่เจตตะใบไทยอันนี้คลายแต่เจตตะใบภูมีมาเพียทมมาเพียคลาดนั่งเต๋อไทยนั่งคลายแต่เจตตะใบเวียดนามเพียกันตะบงอะไรอย่างนั้นแต่ในให้มาเจียนอมอ้อยเนี่ยต่างอ้อนนั้นคือประกาศเพียบสำหรับท่าเกนังกอเจสวรรณภูมิหนาปอนแท้เครื่องกรดส้มเจ้าท่านเจ้าท่าเกนั้นก็เจี๊ยบในมวยในสวรรณภูมิได้ปนท้ายเหมือนเหม็นที่กรุบกรองได้ไอเกลียดเนี่ยได้บัญชีสวรรณภูมิตรงนู้นคือประเทศเจียกมาคือรีเจียที่เรียกระบบมาเนี่ยเจี๊ยบอีเซฟประมาณอีสานเวอร์มันตีมวยได้สายรีจะหลอกชนะประมวยรอยดับประมวยได้ประมวยรอยสามสัมปันในขนมวัชนานุกรมสำหรับประซองเกลียดจุนันบานปัญญลปีเปียธาสวรรค์นึ่งเปียธาภูมิเปียธาสวรรค์เมียนในถามมี
រីឯពាក្យថាភូមិមានន័យថាជាដីឬផែនដីដូច្នេះពាក្យសវណ្ណភូមិប្រែមកថាដីមាសឬដែនដីមាសពាក្យនេះត្រូវបានផ្សព្វផ្សាយតាំងពីសតវត្សទី 6ហើយរហូតមកទល់នឹងសម័យសង្គមរាស្ត្រនិយមពាក្យនេះត្រូវបានសម្ដេចព្រះសង្ឃរាជជួនណាតបានយកទៅតែងជាបទចម្រៀងស្នេហាជាតិដើម្បីលើកទឹកចិត្តប្រជាពលរដ្ឋខ្មែរហើយច្រៀងតៗគ្នារហូតមកពិសេសនៅក្នុងជួរកងទ័ពតែម្ដង សិលាចារឹកថ្មីដែលទើបនឹងរកឃើញនៅខេត្តកំពង់ស្ពឺគឺមានចំនួន2ផ្ទាំងហើយផ្ទាំងសំខាន់ដែលមានឈ្មោះស្ថាននាមសុវណ្ណភូមិនោះគឺមានទំហំទទឹងជាងកន្លះម៉ែត្រនិងមានកម្ពស់ជាង1ម៉ែត្រសិលាចារឹកនេះជាភាសាសំស្ក្រឹតចារឹកក្នុងឆ្នាំ611នៃគ្រិស្តសករាជសាស្ត្រាចារ្យដដែលបញ្ជាក់ថាការរកឃើញផ្ទាំងសិលាចារឹកថ្មីនោះក្រោយពេលមានសាស្ត្រាចារ្យម្នាក់ដែលបង្រៀននៅខេត្តកំពង់ស្ពឺប្រាប់ដំណឹងនេះមកលោ
ត់ផ្សេងទៀតដែរគួរតែមានមោទនភាពដែលកាលពីមុនយើងអត់ច្បាស់ថាសវណ្ណភូមិនឹងជារបស់អ្នកណាប៉ុន្តែតាមរយៈសិលាចារឹកហ្នឹងគឺយើងច្បាស់ថាសវណ្ណភូមិនឹងគឺជារបស់ខ្មែរមែនដោយបទចម្រៀងដែលយើងធ្លាប់ស្មានមែនទី2សូមគួរតែពិចារណាទាំងអស់គ្នាក្នុងចំណោមអ្នកប្រវត្តិសាស្ត្រឬក៏អ្នកដែលចូលចិត្តប្រវត្តិសាស្ត្រហ្នឹងថាតើយើងគួរតែប្រើពាក្យសវណ្ណភូមិនឹងជំនួសឲ្យសម័យហ្វូណានឬក៏សម័យចិនឡានឹងបានដែរឬទេហើយចំណុចទី3ហ្នឹងសំណូមពរដល់បងប្អូនប្រជាពលរដ្ឋដល់ជនរួមជាតិទាំងអស់ដែលបានស្ដាប់ឮហើយនឹងសូមមេត្តាកុំបន្តការបំផ្លិចបំផ្លាញទីទួលដែលជាអតីតទីប្រាសាទដែលមានកំណរដុំអិដ្ឋធំៗដែលជាប្រាសាទអិដ្ឋកាលពីសម័យមុនកនឹងតទៅទៀតអគ្គនាយកដ្ឋានទទួលបន្ទុកបេតិកភណ្ឌនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកប្រាក់សវណ្ណរាមានប្រសាសន៍ថាប្រសិនបើទទួលបានព័ត៌មានស្ដីពីការរកឃើញអ្វីមួយថ្មីដោយករណីនេះខាងក្រសួងនឹងមិននៅស្ងៀមឡើយហើយក្រសួងនឹងតាក់ទងទៅមន្ត្រីការិយាល័យស្រុកមន្ទីរវប្បធម៌ខេត្តឲ្យធ្វើការងារនេះដើម្បីចុះពិនិត្យហើយសួរនាំប្រជាអធិការវត្តឬគណៈកម្មការវត្តឲ្យបានច្បាស់លាស់ជាមុនសិនទើបអាចផ្សព្វផ្សាយជាក្រោយលោកថាប្រសិនបើក្រុមអ្នកស្រាវជ្រាវឬពលរដ្ឋណាដែលព្រួយបារម្ភខ្លាចបាត់បង់ភស្តុតាងប្រវត្តិសាស្ត្រគឺអាចតាក់ទងទៅមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីពិភាក្សាគ្នាសម្រាប់ជាការរួមចំណែកថែរក្សាសម្បត្តិវប្បធម៌របស់ជាតិទាំងអស់គ្នាបណ្ឌិតវង្សសធិរាឲ្យដឹងថាក្រោយពីការរកឃើញសិលាចារឹកនៅខេត្តកំពង់ស្ពឺខាងលោកនឹងខិតខំសិក្សាឲ្យបានស៊ីជម្រៅនិងផ្សព្វផ្សាយឲ្យបានទូលំទូលាយដូចជាមានបំណងរៀបចំសិក្ខាសាលាស្ដីពីរបបកំហើញនេះដើម្បីជាមូលដ្ឋានសម្រាប់គិតពិចារណាខ្ញុំតាំងសារ៉ាដាអសីសរីពីរដ្ឋធានី Washingtonជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់លោកសំរងស៊ីស្វាគមន៍សាលក្រមបដិធិទោសលោកពីរឿងបាត់បរហាគេហើយដែលលោកហ៊ុនសែនបានប្តឹងលោកព្រោះថានេះជាឱកាសឲ្យលោកបានលាតត្រដាងការពិតកាន់តែច្រើនអំពីអំពើអាក្រក់របស់លោកហ៊ុនសែននិងរដ្ឋាភិបាលកម្ពុជាចាអ្នកវិភាគនយោបាយចាត់ទុកចំណាត់ការរបស់តុលាការគឺជាបំណងប្រាថ្នារបស់បកកាន់អំណាចដើម្បីរារាំងកុំឲ្យលោកសំរងស៊ីអាចវិលចូលស្រុកវិញបានតែប៉ុណ្ណោះក្រមប្រជាប្រដ្ឋ11គ្រួសារដែលមានតំណតដីធ្លីនៅតំបន់បរិយកាឡាអាងថាពួកគេទុកពេលមួយសប្តាហ៍ទៀតដើម្បីឲ្យសាលាក្រុងភ្នំពេញរកតំណស្រ័យសំរុំជូនពួកគាត់ប្រសិនបើពុំមានតំណស្រ័យទេពួកគាត់នឹងងាកទៅរកដោះស្រាយពីរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់វិញចាប្រជាប្រដ្ឋប្រមាណជា20នាក់តំណាងឲ្យ33គ្រួសារដែលរស់នៅអមផ្លូវរថភ្លើងនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី29ខែធ្នូម្សិលមិញបាននាំគ្នាទៅដាក់ញត្តិនៅសាលាក្រុងដើម្បីទាមទារឲ្យអភិបាលក្រុងថ្មីជួយដោះស្រាយសំណងប៉ះពាល់ពីគម្រោងអភិវឌ្ឍន៍ផ្លូវពួកគាត់មានជំនឿថាអភិបាលក្រុងថ្មីអាចនឹងជួយដោះស្រាយជូនពួកគាត់បានប្រសើរជាងអភិបាលក្រុងចាស់បាទលោកអ្នកនាងទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍
ខ្ញុំបាទហេងសកលនិងខ្ញុំម៉ៅសុធានីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចាសសួស្តីឆ្នាំថ្មីឆ្នាំសកល